ជំរាបសួរបងប្អូនជំរុំជាជាទីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍ 9 ខែធ្នូ សន្តិសុខខណ្ឌចំការមនរញច្រានក្រុមសង្គមស៊ីវិលមិនអោយតវ៉ាមុខប្រសិទ្ធិលោកអ្នកនាងជាទីមេត្រីសន្តិសុខខណ្ឌចំការមននេះព្រឹកថ្ងៃសុក្រនេះបានរញច្រានក្រុមសង្គមស៊ីវិលសមាគមនិងប្រជាពលរដ្ឋមិនអោយតវ៉ានៅមុខមន្ទីរប្រសិទ្ធិប្រឆាំងទៅនឹងច្បាប់សង្គមស៊ីវិលការរញច្រាននេះបានធ្វើឡើងបន្ទាប់ពីព្រះសង្ឃប្រជាពលរដ្ឋយុវជនសមាគមអង្គការសង្គមស៊ីវិលបានប្រមូលផ្តុំគ្នាតវ៉ានៅមុខមន្ទីរប្រសិទ្
បញ្ជាក់ថារដ្ឋសភាជាតិកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2015នេះបានអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដោយមិនមានការចូលរួមពីដំណើររៀបគណៈបក្សសង្គ្រោះជាតិឡើយលោកសំនឹងស៊ីអះអាងថាលោកមិនមែនកិច្ចវេទិកាជួយសកម្មជនដែលជាប់ពន្ធនាគារនោះទេលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានជាតិពីគេហទំព័រវិទ្យុសម្លេងប្រជាធិបតេយ្យ VOD បានចាត់ទុកថាវត្តមានរបស់លោកនៅក្រៅប្រទេសមិនមែនមានន័យថាលោកមិនយកចិត្តទុកដាក់ចំពោះសកម្មជនទាំង11នាក់ដែលត្រូវបានតុលាការផ្តន្ទាទោសនោះទេប៉ុន្តែថាវត្តមានរបស់លោកនៅក្នុងប្រទេសមិនមែនតែងតែចាំបាច់រហូតនោះទេលោកសំរងស៊ីបានលើកឡើងបែបនេះជាការឆ្លើយតបនឹងការរិះគន់មួយចំនួនថា មូលហេតុអ្វីបានជាលោកចេញទៅក្រៅប្រទេសខណៈដែលសកម្មជនកំពុងតែមានបញ្ហាកាលពីថ្ងៃអង្គារសាលាដំបងរាជធានីភ្នំពេញបានផ្តន្ទាទោសលោកមេសវណ្ណារានិងសកម្មជនគណៈបក្សសង្គ្រោះជាតិ10នាក់ផ្សេងទៀតឲ្យជាប់ពន្ធនាគារពី7ឆ្នាំទៅ20ឆ្នាំពីបទដឹកនាំនិងចូលរួមក្នុងចលនាកុបកម្មនាំឲ្យមានហិង្សានៅក្បែរទីលានប្រជាធិបតេយ្យកាលពីឆ្នាំ2014 គេហទំព័រដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈលិខិតមួយដែលចេញផ្សាយនៅថ្ងៃនេះលោកសំរងស៊ីបានលើកឡើងថាគម្រោងទៅប្រទេសបារាំងលោកបានត្រៀមជាច្រើនសប្តាហ៍មកហើយដោយរងចាំការត្រឡប់មកក្នុងប្រទេសវិញរបស់លោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី20ខែកក្កដានេះលោកបន្តថាថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិបានប្រតិកម្មភ្លាមនៅពេលដែលដឹងថាមានការផ្តន្ទាទោសសកម្មជនទាំង11នាក់ លោកបន្តថាលោកមានសហសេវករបស់លោកក្នុងប្រទេសសម្រាប់ផ្តល់ព័ត៌មានទាក់ទងនឹងការចាប់ខ្លួនសកម្មជនរបស់គណៈបកលោកសំរងស៊ីបន្តថានឹងមានសកម្មភាពនិងវិធានការសមរម្យផ្សេងៗដែលគណៈបកនឹងធ្វើចំពោះមុខនៅប៉ុន្មានថ្ងៃខាងមុខនេះលោកសំរងស៊ីឲ្យដឹងទៀតថាដំណើរការនៃវប្បធម៌សន្តិនិន្នានៅថ្មីនឹងផុយស្រួយនៅឡើយប៉ុន្តែថាវានឹងបញ្ជាក់ពីសារៈសំខាន់នៃអនាគតលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជា លោកសំរងស៊ីបញ្ជាក់ទៀតថាប្រសិនបើគ្មានវប្បធម៌សន្តិនិន្នានោះទេការគាបសង្កត់នឹងកាន់តែអាក្រក់ជាងនេះដោយមិនមានការដោះលែងសកម្មជនកាលពីខែមេសាឆ្នាំ2015ហើយនឹងមានការចាប់ខ្លួនមនុស្សបន្ថែមទៀតដោយសារអំពើហិង្សាមុនថ្ងៃទី20ខែកក្កដាឆ្នាំ2014
ការពីថ្ងៃពុធអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាអះអាងថាលោកកំពុងរកដំណោះស្រាយដើម្បីឲ្យមានការដោះលែងសកម្មជននិងមន្ត្រីគណៈបកសង្គ្រោះជាតិទាំង11រូបដែលត្រូវបានតុលាការផ្តន្ទាទោសគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយដោយចាត់ទុកការផ្តន្ទាទោសមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិទាំង11រូបនេះជាការរំលោភលើកិច្ចព្រមព្រៀងនយោបាយដែលគណៈបកទាំងពីរបានឯកភាពគ្នាគូបញ្ជាក់ថា ក្រោយហឹង្សាក្បែរទីលានប្រជាធិបតេយ្យកាលពីឆ្នាំ2014លោកមីសវណ្ណារានិងសកម្មជនគណៈបកសង្គ្រោះជាតិមួយចំនួនទៀតត្រូវបានអាជ្ញាធរចាប់ខ្លួននៅថ្ងៃទី13ខែមេសាឆ្នាំ2015មុនចូលឆ្នាំខ្មែរលោកមីសវណ្ណារានិងសកម្មជនគណៈបកសង្គ្រោះជាតិទាំងនោះត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នបន្ទាប់ពីនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានជួបចរចាគ្នា អង្គការចំនួន13ថ្កោលទោសការផ្ដន្ទាទោសសកម្មជនបកប្រឆាំង11នាក់ព័ត៌មានជាតិមួយទៀតពីគេហទំព័រអសិសរីបានចុះផ្សាយឯកដឹងថាអង្គការសង្គមស៊ីវិលចំនួន13បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយថ្កោលទោសចំពោះការផ្ដន្ទាទោសសកម្មជនបកប្រឆាំង11រូបដែលសាលាដំបងរាជធានីភ្នំពេញបានសម្រេចកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល7និង20ឆ្នាំ អង្គការសង្គមស៊ីវិលទាំង13បានរិះគន់សាវនាការតុលាការក្រុងភ្នំពេញថាមានលក្ខណៈមិនយុត្តិធម៌ប្រញាប់ប្រញាល់និងរំលោភលើសិទ្ធិទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌របស់ចុងចោតក្រៅពីនេះអង្គការទាំងនោះក៏បានរិះគន់ថាការកាត់សេចក្តីមិនផ្អែកលើការពិតនិងស្ថិតក្រោមឥទ្ធិពលនយោបាយអង្គការសង្គមស៊ីវិលទាំង13នោះរួមមានសម្ព័ន្ធសហជីពកម្ពុជាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា ក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាសហភាពការងារកម្ពុជាអង្គការខុំហ្វ្រែលគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាអង្គការសមត្ថៈកម្ពុជាក្រុមការងារពិសេសសិទ្ធិលំនៅឋានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធអង្គការសិលការអង្គការស្ត្រីខ្មែរនិងសម្ព័ន្ធសហគមន៍កសិករកម្ពុជា កាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2015ស្លាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសលោកមីសវណ្ណារាលោកអឿនារិទ្ធនិងលោកខឹងចម្រឿនឲ្យជាប់ពន្ធនាគារម្នាក់20ឆ្នាំពីបទចូលរួមនិងដឹកនាំចលនាកុបកម្មគេហទំព័រដដែលនេះបានបន្ថែមថាចំណែកសកម្មជនបកសង្គ្រោះជាតិ8នាក់ផ្សេងទៀតដែលរួមមានលោកសុំពុទ្ធីលោកនាងសុខុនលោកសានកំហេងលោកទេពណារិនលោកសានសីហៈលោកអានបាថំ លោកអុកពេជ្រសំណាងនិងលោកកែខឹមត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារម្នាក់7ឆ្នាំពីបទចូលរួមក្នុងចលនាកុបកម្មដែលបានប្រព្រឹត្តនៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014តកតងទៅនឹងបញ្ហានេះលោកកឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុត្តិធម៌ធ្លាប់បានរិះគន់អង្គការលីកាដូថាបានបាត់បង់អព្យាក្រឹតភាពនិងមិនបំពេញតួនាទីរបស់ខ្លួនតាមវិជ្ជាជីវៈបន្ទាប់ពីអង្គការនេះបានចេញសេចក្តីថ្លែងការណ៍ ថ្កោលទោសការផ្តន្ទាទោសសកម្មជនគណៈបកសង្គ្រោះជាតិទាំង6នាក់អង្គការសហប្រជាជាតិរកឃើញផែនទីរបស់កម្ពុជាចំនួន18ផ្ទាំងលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានព្រំដែនពីគេហទំព័រវិទ្យុសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានជួបផ្សាយដឹងទៀតថាអ្នកនាំពាក្យអង្គការសហប្រជាជាតិបានឲ្យដឹងថា អង្គការបានរកឃើញផែនទីរបស់កម្ពុជាចំនួន15ផ្ទាំងនិងកំពុងស្វែងរកឯកសារផ្សេងៗទៀតកាលពីថ្ងៃទី6ខែកក្កដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរលិខិតមួយច្បាប់ទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនដោយស្នើសុំផែនទីកម្ពុជាដែលតម្កល់នៅអង្គការសហប្រជាជាតិមកពិនិត្យផ្ទៀងផ្ទាត់ជាមួយនឹងផែនទីដែលរដ្ឋាភិបាលបានប្រើប្រាស់ដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសជិតខាង ឆ្លើយតបតាមសារអេឡិចត្រូនិកអ៊ីមែលអ្នកនាំពាក្យមួយរូបរបស់អង្គការសហប្រជាជាតិលោកស្រី Eric Kenico មានប្រសាសន៍ថាយើងអាចបញ្ជាក់ថាយើងបានចែករំលែកផែនទីចំនួន18ផ្ទាំងជាមួយស្ថានបេសកកម្មអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំអង្គការសហប្រជាជាតិហើយយើងនឹងបន្តស្វែងរកឯកសារផ្សេងទៀតលោកស្រីបានបដិសេធចំពោះការផ្តល់ព័ត៌មានបន្ថែមលើបញ្ហានេះ អនុប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាលោកស្រីកុយពិសីបានប្រាប់ VOD នៅថ្ងៃសុក្រនេះថាលោកស្រីមិនទាន់បានទទួលព័ត៌មាននៃការផ្តល់ផែនទីនេះនៅឡើយទេ VOD មិនទាន់អាចទាក់ទងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសន្ត្រីនៅព្រឹកថ្ងៃសុក្រនេះដើម្បីសុំការបកស្រាយជុំវិញបញ្ហានេះនៅឡើយទេគូបញ្ជាក់ថា
ថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរលិខិតមួយទៅកាន់ថ្នាក់ដឹកនាំប្រទេសមហាអំណាចចំនួន3គឺបារាំងអង់គ្លេសនិងសហរដ្ឋអាមេរិកដោយស្នើសុំខ្ចីផែនទីនិងសុំជំនួយជាអ្នកជំនាញខាងផែនទីដើម្បីជួយកម្ពុជាក្នុងការផ្ទៀងផ្ទាត់ផែនទីដែលរដ្ឋាភិបាលកំពុងប្រើប្រាស់ អ្នកជំនាញអាងថាកម្ពុជានៅខ្វះខាតអ្នកសារព័ត៌មានរាយការណ៍ពីអំពើពុករលួយលោកអ្នកនាងជាទីមេត្រីព័ត៌មានស្ដីពីបញ្ហាពុករលួយពីគេហទំព័រអសិសរ័យបានចុះផ្សាយដូចថាវិស័យសារព័ត៌មាននៅកម្ពុជាប៉ុន្មានឆ្នាំចុងក្រោយនេះមានការរីកចម្រើនគួរឲ្យកត់សម្គាល់គេឃើញមានអ្នកសារព័ត៌មានវ័យក្មេងជាច្រើនកំពុងប្រឡូកយ៉ាងសកម្មក្នុងវិស័យនេះយ៉ាងណាមិញ សេចក្តីរាយការណ៍ពីអំពើពុករលួយនៅកម្ពុជានៅមានកម្រិតនៅឡើយទាំងបរិមាណនិងគុណភាពអ្នកជំនាញសារព័ត៌មានបានអះអាងថាកម្ពុជានៅមានកង្វះខាតអ្នកសារព័ត៌មានរាយការណ៍អំពីអំពើពុករលួយនៅឡើយបើទោះបីជាមានអ្នកអាជីពច្រើនក្នុងវិស័យនេះក៏ដោយថ្លែងក្នុងសន្និសីទសារព័ត៌មាននៅសន្តាគារហ៊ីម៉ាវារីនៅព្រឹកថ្ងៃទី20ពីរកក្កដាលោកប៉ែនប៊ូណាប្រធានក្លឹបអ្នកកសែតកម្ពុជាបានលើកឡើងថា ការពង្រឹងសមត្ធភាពយល់ដឹងលើវិស័យច្បាប់និងឈលលើគោលការណ៍ក្រមសីលធម៌គឺជាអ្វីដែលអ្នកកសែត្រីធ្វើក្នុងការរាយការណ៍អំពីអំពើពុករលួយលោកប៉ែនម៉ុនណាក៏បានបញ្ជាក់ដែរថាសេចក្តីរាយការណ៍អំពីអំពើពុករលួយដែលល្អគឺផ្ដើមចេញពីឆន្ទៈរបស់អ្នកសរសេរនិងសីលធម៌វិជ្ជាជីវៈដែលត្រូវគោរពក្នុងព័ត៌មាននីមួយៗ ការផលិតព័ត៌មានអំពីអំពើពុករលួយបំរើដល់សាធារណជនអាចជាកិច្ចការមួយចាំបាច់របស់អ្នកសារព័ត៌មានដែលហេតុតែកម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសដែលពុករលួយជាងគេបំផុតនៅលើពិភពលោកគេហទំព័រដដែលនេះបានបន្ថែមថាអំពើពុករលួយនេះត្រូវបានប្រព្រឹត្តទៅយ៉ាងរលូននិងជាលក្ខណៈប្រព័ន្ធស្ទើរគ្រប់វិស័យទាំងអស់ជាពិសេសនៅក្នុងវិស័យសាធារណៈ អង្គការតម្លាភាពអន្តរជាតិនៅឆ្នាំ2014បានដាក់កម្ពុជានៅលេខរៀងទី156ក្នុងចំណោមប្រទេសចំនួន176នេះជាចំណាត់ថ្នាក់មួយដ៏ទាបដែលបង្ហាញថាកម្ពុជានៅតែស្ថិតនៅក្នុងក្រុមប្រទេសដែលពុករលួយជាងគេអំពើពុករលួយនៅកម្ពុជាត្រូវបានប្រព្រឹត្តនៅក្នុងទម្រង់ជាច្រើនរួមមានសំណូកការកេងប្រវ័ញ្ចការលួចបន្លំការគម្រាមកំហែងនិងបាក់ពួកនិយម អ្នកយកព័ត៌មានឲ្យកាសែតភ្នំពេញប៉ុលលោកផាក់សៀងលីដែលជាជ័យលីភីលេខ1ក្នុងការប្រកួតប្រជែងអត្ថបទរាយការណ៍ពីអំពើពុករលួយនៅកម្ពុជាឆ្នាំ2015បានឲ្យដឹងថាដើម្បីផលិតព័ត៌មានពីអំពើពុករលួយឲ្យបានល្អអ្នកសារព័ត៌មានត្រូវចំណាយធនធានច្រើនទាំងផ្នែកចំណេះដឹងនិងហិរញ្ញវត្ថុហើយដំណើរការផលិតក៏ត្រូវចំណាយពេលច្រើនដែរ យ៉ាងនេះក្តីលោកកថាសេចក្តីរាយការណ៍ពីអំពើពុករលួយនៅកម្ពុជាហាក់មិនសូវមានឥទ្ធិពលនៅឡើយដែលហេតុតែមិនមានដំណោះស្រាយទាន់ពេលវេលានិងប្រសិទ្ធភាពនៃដំណោះស្រាយនៅមានកម្រិតលោកផាក់សៀងលីបានបន្តទៀតថាច្បាប់នៃសិទ្ធិទទួលបានព័ត៌មានជាយន្តការដ៏មានប្រសិទ្ធភាពដើម្បីសម្រួលដល់អ្នកសារព័ត៌មានក្នុងការរាយការណ៍អំពីអំពើពុករលួយបច្ចុប្បន្ននេះកម្ពុជានៅមិនទាន់មានច្បាប់ការពារសិទ្ធិនិងប្រភពព័ត៌មាននៅឡើយទេ ប៉ុន្តែចំពោះការរាយការណ៍ព័ត៌មានពីអង្គភាពពុករលួយគ្រប់ប្រភេទទៅកាន់អង្គភាពប្រឆាំងអង្គភាពពុករលួយអង្គភាពនេះនឹងមានធានាការសម្ងាត់ជូននេះជាការអះអាងរបស់លោកនួនសុធីមុនប្រធាននាយកដ្ឋានកិច្ចការគតិយុត្តពាក្យបណ្ដឹងនឹងអន្តរជាតិនៃអង្គភាពប្រឆាំងអង្គភាពពុករលួយយោងតាមអត្ថបទរបស់អ្នកសារព័ត៌មានអានខាត្រីនអាណុលនិងស៊ូមីឡានៃធនាគារពិភពលោក ប្រព័ន្ធផ្សព្វផ្សាយមានទូនាទីសំខាន់3យ៉ាងក្នុងការរួមចំណែកប្រយុទ្ធប្រឆាំងអំពើពុករលួយប្រព័ន្ធផ្សព្វផ្សាយដើរតួជាអ្នកឃ្លាំមើលសកម្មភាពរបស់រដ្ឋាភិបាលនិងការពារផលប្រយោជន៍សាធារណៈតាមរយៈការរាយការណ៍អំពីការរំលោភអំណាចនិងអំពើពុករលួយតាមរយៈការផ្សព្វផ្សាយអំពីករណីទាំងនេះប្រព័ន្ធផ្សព្វផ្សាយនិងធានាបាននូវតម្លាភាពនិងគណនេយ្យភាពរបស់រដ្ឋាភិបាលនិងអង្គភាពផ្សេងៗ ទូនីតិសំខាន់មួយទៀតរបស់ប្រព័ន្ធផ្សព្វផ្សាយគឺតតែងរបៀបវារៈផ្សេងៗអំពីអំពើពុករលួយតាមរយៈការជជែកនិងលើកយកបញ្ហាពុករលួយមកលាតត្រដាងជាសាធារណៈប្រព័ន្ធផ្សព្វផ្សាយអាចទាញចំណាប់អារម្មណ៍របស់មហាជនឲ្យតាមដាននិងចូលរួមចំណែកក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយលើពីនេះទៅទៀតប្រព័ន្ធផ្សព្វផ្សាយដើរតួនាទីជាវេទិកាសាធារណៈសម្រាប់ពលរដ្ឋក្នុងការបញ្ចេញយោបល់និងប្រាប់ពីបទពិសោធន៍ដែលពួកគេបានជួ
ឆ្លោះបញ្ចាំងអំពីទស្សនៈចម្រុះនិងការបញ្ចប់បញ្ចូលផ្នែកនយោបាយសំដៅដល់ការកែប្រែឬបង្កើតគោលនយោបាយផ្សេងៗដើម្បីប្រយុទ្ធប្រឆាំងអំពើពុករលួយ
Chiang has a net slap in a Cameroon named Nigeria, cannot Buhari, Premier Sahara, America. Look at Ninja Timitri, Nemo Iporamin on Trachit, Piki Hatum Pop, Nom Ping Pop, and Chop Side, and Tan. Kawi Praha, the Sung Silo, Chrome Boko Haram, Bantua, I'm no has a net slap. Capitan I put, Bantop paper tin near Tapadai Nigeria, Bapromin America. គោលនយោបាយរបស់ខ្លួនកំពុងវាយប្រហារការប្រយុទ្ធប្រឆាំងក្រុមបូគូហារ៉ាមការវាយប្រហារអធិឃាតពីរនៅក្រុងម៉ារុភៀកខាងកើតក្រុងកាមេរូនបានសម្លាប់មនុស្សយ៉ាងតិចដល់ 11នាក់ អំពើប្រេបផ្សាយចុងក្រោយបានកើតឡើងបន្ទាប់ពីក្រុមបូគូហារ៉ាមបានចេញវីដេអូថ្មីមួយនៅលើប្រព័ន្ធ Twitter ដោយអះអាងថាពួកគេនឹងមិនត្រូវគេផ្ដួលហើយបានបដិញ្ញាថាយើងនឹងចេញមកពីទីដែលអ្នកមិនដែលរំពឹងទុកកាន់តែរឹងមាំជាងមុនកម្លាំងប្រទេសទាំង 5 ថ្មីមួយមកពីនីហ្សេរីយ៉ានីហ្សេឆាតកាមេរូននិងបេនីនគឺក្រុមនឹងដាក់ពង្រាយត្រឹមថ្ងៃទី 30 សប្តាហ៍ក្រោយការបោះបោប្រមួយឆ្នាំនោះបានធ្វើឲ្យមនុស្សយ៉ាងតិច 10,500នាក់ស្លាប់និងសន្តិសុខតំបន់កាន់តែត្រូវគេគំរាមកំហែងខ្លាំងឡើងអភិបាលតំបន់លោកមីជីយ៉ាវ៉ាបាការីបាននិយាយថាការវាយប្រហារនៅកាមេរូនបានឃើញក្មេងស្រីពីរនាក់អាយុក្រោម15ឆ្នាំបំផ្ទុះគ្រាប់បែកនៅទីផ្សារធំនៅក្នុងទីក្រុងម៉ារុក៏ដូចជាការបំផ្ទុះនៅក្បែរតំបន់ហាសាផងដែរ យោងតាមអ្នកកសែតម្នាក់ឲ្យដឹងថាប្រភពចិត្តស្និទ្ធនឹងក្រុមអាជ្ញាធរតំបន់បាននិយាយថាក្មេងស្រីពីរនាក់ដែលដើរសុំទានបានបំផ្ទុះខ្លួនឯងនៅវេលាម៉ោង 8:00 រសៀលដែលបង្កឲ្យមានការតក់ស្លុតយ៉ាងពេញទំហឹងនិងបង្កឲ្យមានទិដ្ឋភាពនៃសាកសពមនុស្សនិងសាច់មនុស្សពេញដីលោកអ្នកនាងជាទីមេត្រីព័ត៌មានសុខាភិបាលក្រុងកាងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយ នាងខ្ញុំយូចន្ទធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា